សួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមានអត់ថ្មីចង់បង្ហាញប្រាប់ដល់បងប្អូនអរគ្នាtrong videoថ្ងៃនេះខ្ញុំនិយាយអំពីភាពខុសគ្នាទៅលើដុំភ្លើងម៉ូទ័របូមទឹកលើកោកហើយនិងម៉ូទ័របូមទឹកដែលត្រាំក្នុងទឹកអញ្ចឹងម៉ូទ័របូមទឹកដែលត្រាំក្នុងទឹកគឺគេត្រូវការរុំជុំហ្នឹងគឺច្រើនជុំដូចខ្ញុំបានប្រាប់ពីវីដេអូមុនហើយចំពោះម៉ូទ័របូមទឹកលើកោកគឺគេអាចនឹងកាត់បន្ថយឲ្យវាជុំវានៅតិចចឹងហ្នឹងក៏វាអត់អីដែរឥឡូវខ្ញុំនិយាយប្រាប់ពីមូលហេតុដែលម៉ូទ័រដែលត្រាំក្នុងទឹកហ្នឹងគេរុំជាលក្ខណៈវាច្រើនជុំជាងម៉ូទ័រលើកោកដោយសារតែម៉ូទ័រដែលត្រាំក្នុងទឹកហ្នឹងគឺវាអត់មានចន្លោះអត់មានផោងសម្រាប់ខ្យល់ចូលសម្រាប់ឲ្យចំហាយខ្យល់ឬក៏ចំហាយត្រជាក់ហ្នឹងទៅផ្លុំឲ្យដុំភ្លើងរបស់វាហ្នឹងវាត្រជាក់ទេអញ្ចឹងបើសិនជាយើងរុំដុំភ្លើងរបស់វាហ្នឹងតិចដូចជាម៉ូទ័រលើកោកអញ្ចឹងវាឆាប់ឆេះជាងម៉ូទ័រលើកោកព្រោះអីម៉ូទ័រលើកោកគឺវាមានចំហាយខ្យល់ចំហាយចេញក្រៅព្រោះមានផោងត្រង់កន្លែងនេះមានប្រហោងមានរុនរបស់វាទៅកាលណាឡាមទាំងហាលវាបកទៅគឺវាហើយគឺវាអត់ឆាប់ក្តៅដោយម៉ូទ័រដែលតាមក្នុងទឹកទេអញ្ចឹងចំពោះម៉ូទ័រដែលស្ដាំអញ្ចឹងចំពោះម៉ូទ័រដែលលើកោកម៉ូទ័រដែលប្រើលើកោកគឺជុំរបស់វាមានត្រឹមតែសម្រាប់ខ្សែកម្លាំងគឺជុំរបស់វាមានត្រឹមតែ300ឬក៏350អីគឺវាមានគុណភាពហើយគឺប្រើលួសរុំសម្រាប់ដែលខ្ញុំប្រើជាប្រចាំគឺលួសសម្រាប់លួសកម្លាំងគឺខ្ញុំប្រើលួសលេខ90អញ្ចឹងលួសកម្លាំងគឺគេប្រើលួសលេខ90ហើយសម្រាប់លួសខ្សែដេប៉ានេះគឺខ្ញុំប្រើលេខ75សម្រាប់ខ្សែកម្លាំងនេះគឺខ្ញុំរំរៀងច្រើនដែរ350ជុំគឺវាអាចធានានូវគុណភាពបានចំពោះខ្សែដេប៉ានេះគឺខ្ញុំប្រើលេខ75អញ្ចឹងលេខ75នេះគឺយើងប្រើជាខ្សែដេប៉ាហើយលេខ90យើងប្រើជាខ្សែកម្លាំងហើយបើយើងប្រើជាលក្ខណៈជាពីរលេខនេះគឺវាមានគុណភាពល្អមែនទែនសម្រាប់ម៉ូទ័រលើកោកប៉ុន្តែវាបានតែម៉ូទ័រប្រភេទនេះទេព្រោះម៉ូទ័រប្រភេទនេះគឺដុំដែលញាត់ដុំភ្លើងរបស់វាគឺវាមានរុនធំអញ្ចឹងរុនធំដែលយើងប្រើលួសលេខ90ហើយនឹង75ហ្នឹងគឺយើងអាចញាត់ចូលបានដោយងាយស្រួលគឺអត់ពិបាកទេប៉ុន្តែសម្រាប់ម៉ូទ័របូមទឹកប្រភេទក្បាលដំរីអាហ្នឹងគឺរុនដាច់របស់វានេះគឺរុនដុំដាច់របស់វានេះវារាងតូចជាងម៉ូទ័រប្រភេទសនេះអញ្ចឹងយើងអាចកាន់ជាប់យកលេខ90ហើយលេខ75នេះទៅរុំម៉ូទ័រលើកោកប្រភេទណាក៏បានទេអញ្ចឹងយើងត្រូវមើលទៅលើម៉ូទ័រលើកោកប្រភេទក្បាលដំរីគឺរុនដាច់របស់វាមានរុនតូចអញ្ចឹងយើងប្រើលួសដែលមានខ្នាតធំលេខ90ហើយនឹង77បើសិនជាយើងរុំតាមខ្នាតតាមស្តង់ដារដែលមានគុណភាពរបស់វាយើងដាក់តិចជួនកាលទៅយើងញាត់អត់ចូលទេប៉ុន្តែយ៉ាងណាក៏យើងត្រូវកាន់ភ្ជាប់ទៅលើជុំរបស់វាទៅលើចំនួនជុំរបស់វាបើសិនជារុនដាច់ប្រភេទក្បាលដំរីនៅរុនដាច់ញាត់ដុំភ្លើងនេះវាតូចអញ្ចឹងយើងត្រូវការយកលួសខ្សែលួសណាដែលមានទំហំតូចជាងបន្តិចដើម្បីយើងគ្រប់ចំនួនជុំរបស់វាហើយយើងនឹងងាយស្រួលញាត់បញ្ចូលក្នុងរុនដាច់របស់វានេះព្រោះថាហេតុអីចាំបាច់ខ្សែដេប៉ាចាំបាច់ប្រើខ្សែដេប៉ាដែលធំគឺម៉ូទ័របូមទឹកដែលយើងទម្លាក់ក្នុងទឹកហ្នឹងគឺខ្សែដេប៉ាប្រើតូចអញ្ចឹងសម្រាប់លើកោកហេតុអីក៏ត្រូវប្រើធំចឹងមូលហេតុរបស់វាដែលត្រូវប្រើខ្សែដេប៉ាធំហ្នឹងគឺដោយសារតែបដូរក្តាលរបស់វានេះធំអញ្ចឹងធំទៅវាធ្ងន់ទៅកាលណាយើងប្រើលួសដេប៉ាហ្នឹងគឺជាលួសល្អិតអញ្ចឹងទៅកាលណាយើងប្រើលួសល្អិតគឺអាបដូរក្តាលនេះវាធ្ងន់អញ្ចឹងវាមានកម្លាំងជួយធាក់ជួយរុញទៅអត់ទៅទេទៅបីវាទៅក៏វាទៅមិនបានលឿនដែរជាមូលហេតុដែលគេត្រូវប្រើខ្សែលួសដេប៉ានេះគឺត្រូវប្រើខ្សែលួសរាងធំបើសិនជាមិនមែនជាមូលហេតុនេះទេគឺគេប្រើលួសលេខដោយដាច់ម៉ូទ័រដែលយើងទម្លាក់ក្នុងទឹកនេះក៏បានដែរប៉ុន្តែដោយសារតែមូលហេតុនេះទើបគេប្រើលួសដេប៉ាហ្នឹងជាលួសធំអញ្ចឹងចំណុចល្អបន្ថែមលើសនេះទៅទៀតនៅពេលណាដែលម៉ូទ័រយើងរុំដុំថ្មីគឺយើងត្រូវបដូរកង់ដុងទៅវាអាចខ្លាំងដល់ថ្នាក់កំពូលបានដោយសារតែកង់ដុងថ្មីពីនាយមកនេះគឺសម្រាប់ម៉ូទ័រដែលពណ៌សប្រភេទនេះអញ្ចឹងម៉ូទ័រដែលប្រភេទនេះគឺគេធ្វើមកអត់សូវមានគុណភាពទេអញ្ចឹងគេរុំជាលក្ខណៈកកែងខ្សែភ្លើងកុំឲ្យអស់ច្រើនអញ្ចឹងគេប្រើកង់ដុងមកតូចសម្រាប់តែរុញពង្វិលជាលក្ខណៈបូមធម្មតាសម្រាប់យើងរុំថ្មីគឺយើងប្រើខ្សែដេប៉ាជាលក្ខណៈធំម៉ូទ័រប្រភេទនេះគឺមកពីនាយរបស់វាគឺកង់ដុងវាមាន20មីក្រូ25មីក្រូហ្នឹងដូចជាចង់ធំហើយប៉ុន្តែនៅពេលដែលយើងរុំដុំថ្មីដោយចំនួនដែលខ្ញុំបានប្រាប់គឺយើងអាចបដូរទៅដាក់30មីក្រូឬក៏35មីក្រូបានទៅវាអាចនឹងខ្លាំងដល់កំពូលអញ្ចឹងមូលហេតុដែលគេដាក់កង់ដុងមកតូចគឺដុំភ្លើងលួសដេប៉ាហ្នឹងតូចហើយគេប្រើតិចដើម្បីឲ្យប្រើមួយ
ដើម្បីគេធ្វើមកឲ្យប្រើមួយរយៈគឺគេធ្វើមកអត់ឲ្យsựមានគុណភាពប្រើបានយូរទេគឺគេឲ្យលក់ឆាប់ដាច់អញ្ចឹងដោយសារមូលហេតុនេះទើបគេរុំខ្សែភ្លើងឬក៏ខ្សែដេប៉ាមកតូចហើយតិចទៀតអញ្ចឹងគេត្រូវការប្រើកង់ដុងដែលតូចតែកាលណាយើងរុំដុំភ្លើងថ្មីហើយយើងប្រើកម្រិតខ្សែភ្លើងដែលត្រូវនឹងស្តង់ដារខ្លាំងអញ្ចឹងបើសិនជាកង់ដុងហ្នឹងវានៅតូចវាវិលដែរវាបូមដែរដូចគ្នាប៉ុន្តែវារាងស្ទើរដូចអញ្ចឹងបើសិនយើងថែមកង់ដុងថ្មីទៀតយើងរុំដុំថ្មីហើយយើងដាក់កង់ដុងថ្មីទៀតប្រហែលជា30ទៅ35មីក្រូអញ្ចឹងវាវិលគឺទឹកហ្នឹងក៏បូមចេញខ្លាំងទៅតាមហ្នឹងដែរហើយនេះគឺជាຂະຫນាតខ្សែភ្លើងដែលខ្ញុំរុំរាល់ថ្ងៃអញ្ចឹងຂະຫນាតខ្សែភ្លើងនេះគឺវាមានតិចជាងម៉ូទ័របូមទឹកត្រាំក្នុងទឹកអានោះម៉ូទ័របូមទឹកត្រាំក្នុងទឹកដោយសារតែវាហប់វាអត់មានចំហាយជាអត់មានចំហាយខ្យល់ចូលអញ្ចឹងដល់កាលណាវាអត់មានចំហាយខ្យល់ចេញចូលអញ្ចឹងបើសិនជាយើងរុំតិចទៅគឺវាឆាប់ឆេះដែរប៉ុន្តែសម្រាប់ម៉ូទ័រលើកោកគឺអត់អីទេព្រោះមានចំហាយខ្យល់ចេញចូលហើយអញ្ចឹងវាអត់ស៊ឺក្តៅខ្លាំងដូចម៉ូទ័រដែលត្រាំក្នុងទឹកទេអញ្ចឹងនេះគឺជាຂະຫນាតលួសដែលខ្ញុំរុំរៀងរាល់ថ្ងៃនិងຂະຫນាតអញ្ចឹងនេះជាខ្សែកម្លាំងនេះចំនួនរបស់វា30 50 54ហើយនិង58នេះសម្រាប់ខ្សែកម្លាំងហើយសម្រាប់ម៉ូទ័រសប្រភេទនេះគឺខ្ញុំប្រើលួសលេខ90ហើយខ្សែដេប៉ាមាន30ជុំ80ជុំ83ជុំអញ្ចឹងខ្ញុំប្រើលួសខ្សែដេប៉ានេះលេខ75សម្រាប់ម៉ូទ័រនេះបើសិនជាបងប្អូនអាចគិតថាល្អអាចគិតថាមានប្រយោជន៍បងប្អូនអាចយកទៅអនុវត្តបានបើសិនជាបងប្អូនគិតថាមិនមានប្រយោជន៍សម្រាប់បងប្អូនទេអញ្ចឹងបងប្អូនអាចធ្វើនៅអ្វីដែលជាចំណេះដឹងរបស់បងប្អូនទៅអញ្ចឹងអ្វីដែលបងប្អូនគិតថាល្អបងប្អូនយកទៅអនុវត្តបើសិនជាគិតថាវាមិនល្អទេអញ្ចឹងបងប្អូនកុំយកទៅអនុវត្តអីអញ្ចឹងខ្ញុំអរគុណសម្រាប់ការទស្សនារបស់បងប្អូន